នោះមកជូនដែរសេចក្ដីដោយចិត្តអត្តារីនៅស្ថានីយ៍ប្រេងឥន្ធនៈ PTT នេះយ៉ាងបំសុតជីវិតស្រស់ថ្លាប្រវត្តិសាស្ត្រដ៏យូរអង្វែងរឿងរ៉ាវការធ្វើនិងប្រើប្រាស់ទូករបស់កម្ពុជារហូតដល់ពិធីបុណ្យអុំទូកជាបុណ្យប្រពៃណីជាតិដ៏ធំរបស់កម្ពុជាដែលប្រារព្ធឡើងជារៀងរាល់ឆ្នាំប្រជាជនខ្មែរយើងម្នាក់ៗត្រៀមចិត្តត្រៀមខ្លួននិងបានចូលរួមនៅក្នុងកម្មវិធីនេះយ៉ាងច្រើនកុះករការរៀបចំពិធីបុណ្យអុំទូកនៅក្នុងប្រទេសកម្ពុជាមានជាយូរយារណាស់មកហើយពិធីបុណ្យអុំទូកជាពិធីបុណ្យជាតិរបស់ប្រទេសកម្ពុជាមានការប្រារព្ធពិធីដោយមានការប្រណាំងទូកងការអុជកាំជ្រួចនឹងការដង្ហែក្បួនព្យុហយាត្រានៅបរិវេណទន្លេសាបពិធីបុណ្យអុំទូកជាពិធីបុណ្យជាតិរបស់កម្ពុជាដែលចាត់ធ្វើឡើងរៀងរាល់ឆ្នាំតាំងតែថ្ងៃទី14 15កើតនិងថ្ងៃ100ខែវិច្ឆិកាដោយខាងរាជការរបស់កម្ពុជាប្រកាសឲ្យឈប់សម្រាកចំនួន3ថ្ងៃដោយប្រពៃណីនេះរៀបចំឡើងដើម្បីជាការរំលឹកដល់គុណបុណ្យនិងបង្ហាញអំពីការអរគុណចំពោះទឹកទន្លេមេគង្គនិងទន្លេសាបដែលនាំយកមកភាពសម្បូរសប្បាយមកឲ្យប្រជាជនកម្ពុជាព្រោះទឹកទន្លេមេគង្គនៅពេលដែលឡើងនឹងហូរទៅកាន់ទន្លេសាបក្នុងរដូវវស្សានៅក្នុងខែវិច្ឆិកាទឹកទន្លេសាបស្រកចុះនៅពេលដែលហូរមកកាន់ទន្លេមេគង្គវិញប្រជាជនកម្ពុជានឹងនាំគ្នាបណ្ដែតប្រទីបទៅតាមទឹកទន្លេមេគង្គដើម្បីរំលឹកពីហេតុការណ៍នៅក្នុងប្រវត្តិសាស្ត្រសម័យព្រះបាទជ័យវរ្ម័នទី7នៃសតវត្សទី12ក្នុងសម័យក្រុងអង្គរគ្រាដែរអាណាចក្រខ្មែរកំពុងរុងរឿងនិងបានទទួលជ័យជំនះពីការច្បាំងជាមួយនឹងប្រទេសចាមទូកដែលប្រើក្នុងការប្រណាំងនេះហៅថាទូកងជាទូកដែលបង្ហាញពីអត្តសញ្ញាណខ្មែរដែលមានតែមួយប៉ុណ្ណោះនៅលើពិភពលោកដែលមានលក្ខណៈពិសេសមិនដូចជាទូកប្រទេសផ្សេងៗដែលមានភាពស្រស់ស្អាតនិងរឹងមាំតំណាងឲ្យប្រទេសខ្មែរអត្តសញ្ញាណជាតិខ្មែរបានបង្ហាញពីកម្លាំងនៃភាពកតញ្ញូសាមគ្គីភាពនិងរំលឹកពីជ័យជំនះដ៏អស្ចារ្យដែលជនជាតិខ្មែរធ្លាប់បានទទួលដោយក្តីស្រឡាញ់និងថែរក្សាជាអត្តសញ្ញាណរបស់ខ្មែរមួយអន្លើដោយការរំលឹកដល់ព្រះគុណរបស់បុព្វបុរសរបស់យើងជាពិសេសជាងនេះទៅទៀតនោះគឺការគោរពលើកដំកើងដល់ព្រះករុណាព្រះបាទសម្ដេចជីវិតដំកល់លើត្បូងគ្រប់ព្រះអង្គដោយយោងតាមហេតុទាំងអស់នេះហើយទើបឯកឧត្តមសសុខាអនុប្រធានសហភាពសហព័ន្ធយុវជនកម្ពុជានិងជាប្រធានគណៈកម្មការផលិតទូកងវែងជាងគេដើម្បីបំបីឯកតកម្មពិភពលោកបានចាប់ដើមធ្វើទូកវែងបំផុតនៅកម្ពុជាដើម្បីជាកិត្តិយសកម្ពុជាចាត់ទុកជាទំព័រប្រវត្តិសាស្ត្រដ៏សំខាន់ដែលយើងគ្រប់គ្នាត្រូវកត់ត្រាទុកដោយមោទនភាពពលគឺទី1រំលឹកឡើងវិញនៅស្នាមព្រះហស្តព្រះបាទជ័យវរ្ម័នទី7ដែលព្រះអង្គបានប្រើប្រាស់ទូកជាមធ្យោបាយធ្វើសង្គ្រាមរហូតទទួលបានជោគជ័យលើគូសត្រូវនិងរំលឹកដល់ស្នាមព្រះហស្តរបស់ព្រះមហាក្សត្រខ្មែរគ្រប់ជំនាន់ដែលបានបន្សល់ទុកឲ្យកូនខ្មែរជំនាន់ក្រោយទី
ី2លើកដំកើងកិត្យានុភាពជាតិតាមរយៈការបង្ហាញអំពីភាពអស្ចារ្យនៃអរិយធម៌ប្រពៃណីនិងវប្បធម៌ខ្មែរទី3បង្ហាញពិភពលោកឲ្យបានដឹងកាន់តែច្បាស់ថាប្រទេសកម្ពុជាកំពុងស្ថិតនៅក្រោមម្លប់សន្តិភាពដែលផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋគ្រប់ស្រទាប់បានចូលរួមសកម្មភាពសង្គមទី4បង្ហាញពីសាមគ្គីភាពរបស់យុវជនក្នុងបុព្វហេតុអភិរក្សនិងអភិវឌ្ឍកេរដំណែលដូនតានិងទី5ចូលរួមចំណែកក្នុងការជំរុញកំណើនសេដ្ឋកិច្ចជាតិតាមរយៈការទាក់ទាញភ្ញៀវទេសចរមកចូលទស្សនាស្នាដៃដ៏អស្ចារ្យក្នុងការផលិតទូកនេះពេលដែលគម្រោងនៃការផលិតទូកងវ័យបំផុតនៅក្នុងពិភពលោកលើកនេះបានសម្រេចជាផ្លែផ្កាហើយនោះនឹងធ្វើឲ្យក្មេងជំនាន់ក្រោយបានចងចាំប្រវត្តិសាស្ត្រនៃជ័យជំនះនៅសម័យព្រះបាទជ័យវរ្ម័នទី7ព្រមទាំងរំលឹកដល់ព្រះមហាករុណាធិគុណរបស់ព្រះចៅផែនដីគ្រប់ព្រះអង្គទូទាំងពិភពលោកនិងបានដឹងច្បាស់ថាកម្ពុជាគឺជាប្រទេសដែលមានការអភិវឌ្ឍរីកចម្រើនជាប្រទេសដែលមានសន្តិភាពពិតប្រាកដប្រជាជនកម្ពុជាគ្រប់រូបនឹងមានមោទនភាពព្រមជាមួយកិត្យានុភាពរបស់ប្រទេសជាតិជាពិសេសយុវជនចំនួនក្រោយៗនឹងបានរួមគ្នាថែរក្សាអរិយធម៌និងប្រពៃណីដ៏ល្អដ៏មានតម្លៃនេះរហូតទៅភាពជោគជ័យដែលទទួលបាននេះគឺជាជោគជ័យរបស់ប្រជាជនកម្ពុជាគ្រប់គ្នាបង្ហាញឲ្យឃើញពីភាពសាមគ្គីជាធ្លុងមួយនិងជាការរួមចំណែកនៅក្នុងវិស័យសេដ្ឋកិច្ចដោយយើងអាចជំរុញឲ្យវិស័យទេសចរមានការទាក់ទាញនិងរីករាលដាលឡើងបានជាពិសេសនៅក្នុងខេត្តព្រៃវែង។